getting tired of waiting on you. Did you change your mind? Now you caught up, you got another boo. សួស្តីអតិថិជនជាទីស្រឡាញ់ឃើញវីដេអូនេះលោកអ្នកស្គាល់ហើយថាគឺអេស៊ូរ៉ាជថ្ងៃនេះមកញាតិសូមបង្ហាញជូននៅស្តុកថ្មីដែលទើបតែចូលហើយក៏មិនមានច្រើនដែរសម្រាប់លោកអ្នកដែលចង់បានសូមអញ្ជើញរស់រាន់ព្រោះអេស៊ូរ៉ាជនេះលក់ដាច់មែនទែនសូមជម្រាបថាក្រៅពីស្អាតហើយវានៅមានលក្ខណៈពិសេសជាច្រើនទៀតតោះទៅទស្សនានិងស្ដាប់ពីចំណុចពិសេសពិសេសរបស់វាតែម្ដងYou don't wanna act right, so I gotta make a move. Asus ROG បានប្រកាសលក់ជាផ្លូវការកំឡុងឆ្នាំ2018ខែតុលារៀងរបស់វាគឺស្ដាងល្មមងាយស្រួលកាន់ហើយទម្ងន់ត្រឹមតែ200ក្រាមវាត្រូវបានគេទទួលស្គាល់ថាជាប្រភេទ smartphone សម្រាប់ gamer ដោយសារតែសមត្ថភាពនិងកម្លាំងម៉ាស៊ីនរបស់វាដែលមាន RAM រហូតទៅដល់ 8GB និង memory 512 GB.ទំហំអេក្រង់គឺ6អ៊ីងនិងមានកាមេរ៉ា2គ្រាប់1គ្រាប់ទំហំ12មេហ្គាពិកសែលនិង1គ្រាប់ទៀតទំហំ8មេហ្គាពិកសែលសម្រាប់មុខងារ Ultra Wide Asus ROG មានកម្លាំងថ្មរហូតទៅដល់4000មីលីអំពែម៉ោងដែលបំពាក់ដោយបច្ចេកវិទ្យា Fast Charge គឺសាកបានលឿនរហូតទៅដល់4ដងមិនត្រឹមតែប៉ុណ្ណោះក៏មានមុខងារ Fingerprint គឺ Scan ក្រយ៉ាងដៃអាចថានេះជាបច្ចេកវិទ្យាមួយដ៏ពេញនិយមសម្រាប់អ្នកប្រើប្រាស់ផងដែរវាដំណើរការដោយប្រព័ន្ធ Android 8.1 ហើយអាចដំឡើងរហូតដល់ចំនួនទី9ផងដែរអ្វីដែលកាន់តែពិសេសនោះគឺប្រព័ន្ធដំណើរការមួយនេះមកជាមួយនៅ Snapdragon Qualcomm SDM 845ផ្ដល់ជូនតម្លៃត្រឹមតែ369ដុល្លារមានគ្រឿងមួយសេតនិងបន្ថែមជូន Power Bank Case Screen ទៀតផងធានាជូនរយៈពេល1ខែហើយសម្រាប់ការប្រើប្រាស់មួយសប្តាហ៍បើសិនជាលោកអ្នកមិនពេញចិត្តនឹងអាចបដូរម៉ាស៊ីនថ្មីជូនបានក៏ប៉ុន្តែបញ្ជាក់ថាមិនមែនបដូរជាសាច់ប្រាក់ទេគឺបដូរជាម៉ាស៊ីនផ្សេងតែម្ដងទំនាក់ទំនងទូរស័ព្ទលេខ086645121212 0114839071-777-6777ទីតាំងទី1ផ្សារទំនើប City Mall ជាន់ផ្ទាល់ដីទីតាំងទី2សាខាថ្មីស្ថិតនៅទល់មុខ Pizza Company ផ្លូវកម្ពុជាក្រោមជាប់នឹងស្តុកហានុប៉ាំងទូលេស៊ូ